គ្រាន់តែនារីម្នាក់លើកដៃទៅប៉ះត្រចៀកដោយអចេតនាបែរជាធ្វើឲ្យឃាតករដែលបានរត់គេចខ្លួនអស់រយៈពេល30ឆ្នាំកើតចិត្តចង់សម្លាប់នាងភ្លាមៗចលនាតូចមួយដែលមនុស្សធម្មតាមិនខ្វល់សោះប៉ុន្តែក្នុងភ្នែករបស់គេវាជាសញ្ញាគ្រោះថ្នាក់ដល់ជីវិតអ្វីដែលកាន់តែអាក្រក់នោះគឺនារីនោះបែរជាដើរចូលអគារផ្ទះល្វែងតែមួយជាមួយគេដោយមិនដឹងខ្លួនថាគ្រោះមហន្តរាយកំពុងខិតជិតមកដល់ឃាតករនោះលូកដៃចូលហោប៉ៅដកកាំបិតចេញមកហើយកំពុងត្រៀមចោលដៃលើនាងប៉ុន្តែខណៈពេលទ្វារចណ្ដាយយន្តកាំបិតពុករបស់នាងក៏លេចមុខមិនទាន់ពេលគាត់ចូលទៅជិតនាងហើយលួចដាក់ឧបករណ៍ស្ដាប់ត្រចៀកចេញយ៉ាងស្ងាត់ៗគាត់ធ្វើដូចជាកំពុងស្ដីបន្ទោសកូនស្រីធ្វើអីហ្នឹងកូនស្ដាប់ពុកអត់លួចមានស្នេហាហើយគេដឹងហើយឬតាមពិតអ្នកប៉ូលីសចាស់កំពុងប្រើសម្លេងស្ដីកូនស្រីជាសារព្រមានថានាងត្រូវបានគេសង្ស័យហើយនៅពេលដំណើរគ្នាគាត់ក៏លួចដាក់ក្រវិលមួយគូឲ្យនាងនារីនោះយល់ភ្លាមហើយបង្វែរមុខទៅបង្ហាញត្រចៀកទទេរបស់ខ្លួនឲ្យឃាតករមើលទើបឃាតករនោះបន្ធូរចិត្តបន្តិចហើយដាក់កាំបិតចូលវិញយឺតប៉ុន្តែសភាវគតិនៃអ្នករត់គេចខ្លួនជាង30ឆ្នាំមិនអនុញ្ញាតឲ្យគេទុកចិត្តនរណាងាយទេគេចាប់ផ្ដើមគិតថាបុគ្គលទាំងពីរនេះមើលទៅមិនដូចអ្នករស់នៅធម្មតាសោះចលនាដែលនារីនោះប៉ះត្រចៀកក៏មើលទៅដូចជាកំពុងតាក់ទងតាមឧបករណ៍ស្ដាប់ដូច្នេះគេក៏សម្រេចចិត្តតាមពួកគេទៅបន្តដើម្បីមើលថាពួកគេពិតជារស់នៅទីនេះមែនឬអត់ឥឡូវធ្វើម៉េចនារីនោះសួរដើរតាមគេទៅអ្នកប៉ូលីសចាស់ឆ្លើយដោយស្ងប់ស្ងាត់ដោយបទពិសោធន៍ចាំភាសាគាត់ឆាប់ដឹងថាមានភ្នែកត្រជាក់មួយកំពុងតាមសម្លឹកពីក្រោយគាត់ឲ្យប៉ូលីសវ័យក្មេងកាន់កញ្ចប់ទំនិញមកបាំងពីចំហៀងខណៈខ្លួនឯងដកឧបករណ៍ពិសេសចេញមកហើយប្រើពេលតែប៉ុន្មានវិនាទីបើកទ្វារបន្ទប់បានប៉ុន្តែនារីនោះបាំងមាត់ទ្វារខ្លាំងពេកមើលទៅដូចជាចេតនាពេកឃាតករដែលមានការប្រុងប្រយ័ត្នខ្ពស់ដឹងភ្លាមថាមានអ្វីមិនប្រក្រតីគេស្ទើរតែប្រកាសថាពួកគេជាប៉ូលីសតែគេមិនបានជ្រើសរើសរត់ទេផ្ទុយទៅវិញក្នុងចិត្តគេកំពុងចាប់ផ្ដើមរៀបចំផែនការដ៏គួរឲ្យខ្លាចជាងមុននេះគឺជាភាពយន្តឧក្រិដ្ឋកម្មបែបសកម្មភាពដែលទទួលបានការវិតម្លៃខ្ពស់បំផុតមួយក្នុងរយៈពេលជិត10ឆ្នាំចុងក្រោយវាក៏ជាភាពយន្តដែលទទួលបានមតិសរសើរខ្ពស់បំផុតរបស់ឈិនឡុងក្នុងរយៈពេលជិត30ឆ្នាំផងដែរហើយអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍គឺការសម្ដែងរបស់លៀងជាហ៊ុយក្នុងតួអង្គមនុស្សវិកលចរិតដែលអាចនិយាយបានថាឈានដល់កម្រិតកំពូលគាត់បង្កើតបានតួអាក្រក់ម្នាក់ដែលរឹងមាំមានភាពសុភាពប៉ុន្តែក៏ពោពេញដោយភាពស្គួតលីលានិងតាក់ទាញរឿងចាប់ផ្ដើមពីឃាតករម្នាក់ខាងក្រៅគាត់មើលទៅដូចជាឪពុកម្នាក់ដែលទន់ភ្លន់និងគួរឲ្យគោរពកាលនៅក្មេងគាត់បានយកក្មេងកំព្រាមួយក្រុមមកចិញ្ចឹមពីមណ្ឌលកុមារកំព្រាប៉ុន្តែការចិញ្ចឹមនោះមិនមែនមកពីសេចក្តីមេត្តាទេគាត់ចង់បណ្ដុះបណ្ដាលពួកគេឲ្យក្លាយជាឧបករណ៍ឧក្រិដ្ឋកម្មគាត់មានរហស្សនាមថាស្រមោលរាល់ពេលធ្វើសកម្មភាពគាត់មិនដែលបង្ហាញខ្លួនផ្ទាល់ទេតែតែងលាក់ខ្លួននៅក្នុងស្រមោលហើយបញ្ជាការទាំងមូលពីក្រោយឆាកសាច់រឿងកើតឡើងនៅម៉ាកាវអនាគតមួយដែលទីក្រុងទាំងមូលត្រូវបានគ្របដណ្ដប់ដោយប្រព័ន្ធកាមេរ៉ាឆ្លាតវៃនិងជំនួយការ AIប៉ុន្តែនៅក្នុងទីក្រុងដែលស្ទើរតែគ្មានកន្លែងលាក់ខ្លួនបែបនេះក្រុមរបស់គេបែរជាអាចប្រព្រឹត្តបទល្មើសបានជាញឹកញាប់ហើយបាត់ខ្លួនពីកាមេរ៉ាភ្លាមក្រោយធ្វើសកម្មភាពដូចជារលាយបាត់ពីពិភពលោកមូលហេតុគឺពួកគេមិនត្រឹមតែមានស្រមោលជាអ្នកបញ្ជាការពីទីងងឹតប៉ុណ្ណោះទេតែថែមទាំងមាន hacker អច្ឆរិយៈម្នាក់ឈ្មោះស៊ីមុនប៉ុន្តែសម្រាប់ការប្លន់លើកបន្ទាប់ក្រុមជើងខ្លាំងមួយនេះក៏ចាប់ផ្ដើមមានចន្លោះប្រហោងគោលដៅរបស់ពួកគេលើកនេះគឺធនាគារ Digital មួយប្រសិនបើជោគជ័យពួកគេនឹងទទួលបានរូបិយប័ណ្ណគ្រីបតូតម្លៃ500លានតាមផែនការប៉ូលីសត្រូវការពេល5នាទីដើម្បីមកដល់ខណៈពួកគេត្រូវការតែ3នាទីប៉ុណ្ណោះដើម្បីបញ្ចប់ការងារតែពាក់កណ្ដាលផ្លូវមានរឿងមិននឹកស្មានកើតឡើងខណៈកំពុងចម្លងទិន្នន័យសមាជិកម្នាក់ឈ្មោះស៊ីវស៊ីនបានរកឃើញកន្លឹក Digital មួយដែលមានតម្លៃដល់ទៅ 1.5 ពាន់លានដុល្លារយកទៅទាំងអស់មិនបានទេគ្មានពេលហើយពួកគេត្រូវជ្រើសរើសក្នុងរយៈពេលខ្លីបំផុតខណៈរថយន្តប៉ូលីសកំពុងបើកមកដល់មុខធនាគារការចម្លងទិន្នន័យទៅតែបញ្ចប់ក្រុមចៅចាប់ផ្ដើមដកខ្លួនប៉ុន្តែពេលវេលាបានជិតជាងផែនការដើមពេញ1នាទីប៉ូលីសនិងចៅជួបគ្នាមកទល់មុខនៅក្នុងសាលធនាគារតែពួកគេមិនបានរត់ទៅច្រកចេញទេតែក៏មានការអវ័យបាត់ពួកគេបាត់ខ្លួនរត់ចូលទៅខាងក្នុងធនាគារនេះមិនមែនជាការរត់ទៅរកផ្លូវស្រាប់ទេតែជាផែនការ B ដែលស៊ីមុនបានរៀបចំទុកជាមុនពួកគេរត់ឡើងដល់ដំបូលអគាររួចលុតចុះទៅក្រោមភ្លាមនោះពួកគេបាក់ឆាត់ហោះហើយហោះកាត់អគារខ្ពស់ទៅពួកគេប្រើឆាត់ហោះទៅចុះនៅសន្តាគារយ៉ងលីហួងកុងដែលនៅជិតនោះពេលចុះដល់ដីពួកគេបដូរសម្លៀកបំពាក់ភ្លាមដើម្បីរកឱកាសគេចខ្លួនស៊ីមុនលួចចូលប្រព័ន្ធកាមេរ៉ារបស់សន្តាគារលុបមុខរបស់ពួកគេចេញពីវីដេអូបន្ទាប់មកបិទប្រព័ន្ធកាមេរ៉ាទាំងមូលដើម្បីកាត់ភ្នែកប៉ូលីសប៉ុន្តែប៉ូលីសទាំងអស់បានបើកកាមេរ៉ាដែលពាក់លើខ្លួនហើយប្រើ AI សម្គាល់មុខជាបន្តបន្ទាប់អ្នកណាដែលគ្មានកំណត់ត្រាចូលក្នុងសន្តាគារគឺជាជនសង្ស័យក្រុមនេះដឹងច្បាស់ថាបើមុខត្រូវបានថតបានគឺស្មើនឹងស្លាប់អស់រយៈពេលជាច្រើនឆ្នាំពួកគេមិនដែលបង្ហាញអត្តសញ្ញាណទេតាមច្បាប់របស់ក្រុមអ្នកដែលត្រូវបានបង្ហាញខ្លួនត្រូវតែត្រូវបោះបង់ចោលតាមពិតស្រមោលអាចបោះបង់កូនចចកទាំងអស់ហើយគេចខ្លួនតែម្នាក់ឯងបានប៉ុន្តែគាត់នៅតែជ្រើសរើសបន្ថយចូលទៅក្នុងសន្តាគារមួយផ្នែកគាត់ចាត់ទុកពួកគេជាឧបករណ៍ប៉ុន្តែមួយផ្នែកទៀតគាត់ក៏មិនអាចបញ្ឈប់អារម្មណ៍ឪពុកចំពោះពួកគេបានដែរគាត់ដឹងច្បាស់ថាប្រសិនបើគាត់មិនបញ្ជាការក្មេងៗដែលគាត់ចិញ្ចឹមតាំងពីតូចទាំងនេះនឹងមិនអាចរត់គេចពីអន្ទាក់របស់ប៉ូលីសបានឡើយក្រោមការបញ្ជារបស់ស្រមោលពួកគេមិនរត់ច្របូកច្របល់ដូចមុនទៀតទេពួកគេចាប់ផ្ដើមដូចជាក្រុមចចកដែលចែកគ្នាចូលទៅក្នុងហ្វូងមនុស្សបដូរសម្លៀកបំពាក់ជាបន្តបន្ទាប់លាក់ខ្លួននិងបំបែកទិសចុងក្រោយពួកគេខ្លាយខ្លួនជាប៉ូលីសនៅកន្លែងដែលមានមនុស្សច្រើនបំផុតហើយដើរចេញពីក្រោមដីយ៉ាងស្រួលពួកគេជៀសផុតពីការចាប់ខ្លួនរបស់ប៉ូលីសបានប៉ុន្តែជំរកចចករបស់ពួកគេក៏ចាប់ផ្ដើមបែកបាក់ដោយវិបត្តិទំនុកចិត្តដែលមិនធ្លាប់មានពីមុនស៊ីមុនបានបញ្ជាការដោយខ្លួនឯងក្នុងការប្លន់ធនាគារហើយបំបាក់គោលការណ៍របស់ស្រមោល